ngàyនេះចង់មកឆ្លៀតប្រាប់បងប្អូនពីរបៀបក្នុងការរៀនភាសាចិនដែលមានប្រសិទ្ធភាពមិនថាយើងរៀនកម្រិតមូលដ្ឋានឬក៏យើងរៀនដល់កម្រិតខ្ពស់ណាក៏ដោយកុំចោលឲ្យសោះគឺភ្នែកមើលដៃសរសេរមាត់និយាយហើយជាពិសេសគឺការនិយាយហ្នឹងបងប្អូនហ្នឹងគឺវាជួយទៅលើការ pronounce ការបញ្ចេញសំឡេងហើយជាមួយនឹងការនិយាយរបស់យើងដែរអញ្ចឹងបើទោះបីជាយើងរៀនដល់កម្រិតខ្ពស់ក៏ខ្ញុំរងថ្ងៃក៏ខ្ញុំអត់ចោលហ្នឹងដែរដូចខ្ញុំចំណាំចែករំលែកទៅគ្នាយើងផ្សេងៗអញ្ចឹងនៅពេលដែលរៀនគឺកុំភ្លេចនិយាយវាចេញមកហើយបើសិនជាពាក្យហ្នឹងយើងអាចរៀនជាពាក្យរួចយើងមានជាប្រយោគក៏ខ្ញុំព្យាយាមហ្វឹកហាត់អានប្រយោគហ្នឹងឲ្យស្ទាត់មកដែរអញ្ចឹងណាព្រោះដោយសារតែភាសាចិនគឺវាមានថូនសំឡេងពេលខ្លះយើងចេះពាក្យមួយហ្នឹងហើយយើងបញ្ចេញសំឡេងវាបានត្រូវហើយប៉ុន្តែដល់ពេលយើងយកវាទៅនិយាយក្នុងប្រយោគយ៉ាងវែងពេលយើងអានជាប្រយោគហ្នឹងពេលខ្លះវាអាចសំឡេងមិនយើងអាថនសំឡេងហ្នឹងយើងបញ្ចេញអត់ត្រូវវាពីវអីហ្នឹងទៅអញ្ចឹងវាអាចខុសអញ្ចឹងគឺវាត្រូវការយើងហ្វឹកហាត់ដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងឧទាហរណ៍ដូចពេលដែលខ្ញុំខ្លួនឯងហ្នឹងសូម្បីតែពេលដែលខ្ញុំរៀនក៏ខ្ញុំអត់ចោលដែរតិចនិចហ្នឹងគឺខ្ញុំនៅតែប្រើហើយវានៅតែមានប្រសិទ្ធភាពមានន័យថានៅពេលដែលយើងរៀនយើងព្យាយាមអានហើយនិយាយវាចេញមកលឺមកអញ្ចឹងណាឥឡូវឧទាហរណ៍ដូចនេះអញ្ចឹង我想和你谈谈អញ្ចឹងយើងសរសេរអានឹងដៃយើងគេថាដៃយើងសរសេរហើយភ្នែកយើងមើលអានឹងយើងព្យាយាមនិយាយចឹងថាភ្នែកយើងមើលដៃយើងសរសេរអានឹងមាត់យើងនិយាយចេញមក我想和你谈谈អូខេហើយហ្នឹងគឺគេ非正式បើសិនជាយើងចង់បែបជាង正式គេនឹងនិយាយថា我非常荣幸能负责与贵方的合作对接ពេលយើងនិយាយចេញមកដែរហើយចាំយើងសរសេរ我ខ្ញុំ非常 very 荣幸能អាច负责 respond 负责与អានឹងគឺដូចតែនឹងដែរតែគេប្រើពីច្រើនគេប្រើពីក្នុងភាសាសរសេរ与贵方的合作对接ហើយចំពោះ technique ហ្នឹងគឺខ្ញុំប្រើ apply ខ្លួនឯងដែរហើយក៏លើកទឹកចិត្តដែរមិនថាយើងរងថ្ងៃហ្នឹងយើងរៀននៅក្នុងកម្រិតមូលដ្ឋានកម្រិតមធ្យមឬក៏កម្រិតខ្ពស់ហើយ technique ហ្នឹងគឺ really useful and effective មែនទែន很有效អញ្ចឹងអ្នករៀនភាសាចិនអាចអនុវត្តបានណាហើយបើសិនជាពីណាគេដែលធ្លាប់ប្រើ style ហ្នឹងដែរអាច comment ក្នុងក្រុមខ្ញុំផងដែរឬក៏សាកប្រើសិនទៅបើសិនជាមានលទ្ធផលអី comment ខ្ញុំវិញផង拜拜有好的我们再分享មានអីល្អចាំចាំមើលទៀត